អេស្ប៉ាញជួយសង្គ្រោះក្រុមចំណាក់ស្រុក298នាក់ពីសមុទ្រក្នុងនោះមានអនិច្ចជនចំនួន26នាក់ផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ20,000ដុល្លារក្នុងមួយថ្ងៃក្រុមចំណាក់ស្រុកយ៉ាងហោចណាស់ចំនួន298នាក់ក្នុងនោះមានអនិច្ចជនចំនួន26នាក់ត្រូវបានជួយសង្គ្រោះកាលពីចុងសប្តាហ៍ក្នុងមហាសមុទ្រអាត្លង់តិកក្បែរប្រជុំកោះខានារីរបស់ប្រទេសអេស្ប៉ាញសេវាសង្គ្រោះបន្ទាន់របស់ប្រទេសអេស្ប៉ាញបានបញ្ជាក់ថាក្រុមជនចំណាក់ស្រុកទាំងនេះបានធ្វើដំណើរតាមទូកចំនួន7គ្រឿងផ្សេងគ្នានិងបានថាកូនក្មេងម្នាក់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យដោយសារមានបញ្ហាសុខភាពធ្ងន់ធ្ងរផលប៉ះពាល់នៃការឆ្លងរាលដាលនៃជំងឺ COVID-19 ទៅលើវិស័យទេសចរនិងឧស្សាហកម្មដទៃទៀតនៅក្នុងអនុតំបន់សាហារ៉ានៃទ្វីបអាហ្វ្រិកកំពុងជំរុញឲ្យមនុស្សកាន់តែច្រើនជ្រើសរើសយកការធ្វើដំណើរប្រកបដោយគ្រោះថ្នាក់ដើម្បីចូលមកប្រទេសអេស្ប៉ាញទៅនៅនៃក្រសួងមហាផ្ទៃប្រទេសអេស្ប៉ាញបានបង្ហាញថាក្នុងឆ្នាំ2021នេះក្រុមជនចំណាក់ស្រុកជាង 5,700 នាក់មកពីទ្វីបអាហ្វ្រិកបានធ្វើដំណើរមកដល់តំបន់ប្រជុំកោះខានារីរបស់ប្រទេសអេស្ប៉ាញចំនួននេះបានកើនឡើង2ដងបើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2020ទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិបានប្រកាសថាមនុស្សរាប់រយនាក់បានស្លាប់កាលពីឆ្នាំមុនបន្ទាប់ពីមានការប៉ុនប៉ងចូលទៅក្នុងតំបន់ប្រជុំកោះរបស់អេស្ប៉ាញនៅក្នុងមហាសមុទ្រអាត្លង់តិកដោយប្រាស់ទូកដែលមានម៉ាស៊ីនចាស់ៗនិងមានមនុស្សជិះច្រើនពេញលើនោះ